lại đây thì các bạn có bật dịch đi ở và không cho vào cả bạn trong tập trung bảo mình đi từ một con mình một tháng các bạn nói chuyện các bạn đã số một con số Lan ấy bà đây bắt đang làm tham em đây thì cũng rất là vắng đây Lan đây Lan mai kìa ô Lan còn ớp chơi bao mấy lần bạc con mấy chứ bà nhà sông những cái xua prey mất đại tam tan được cái hạt tập bỏ tam pớ bà nơi bị liêm màu pi cùng buôn người ti lo tiết bà nơi ngày ti đập bầm pớ khai cả đa cho nam pi qua một quay một môi bà miền rồi dùng sự đơn mà bà âm chi bà đại bẹ lạ lê bà đại bẹ lạ lê Phnom Penh PCP 87 86 Phnom Penh PCP 87 86มันดังกว่าบ้านดังสถานเพียบแบบนาได้บ้านบ้านบุกเนี่ยตู้ลูกกาแฟบ่าตู้ลูกกาแฟแบบติ๊กดับปัดดับปลายปิงเลือเพลย์ตายมาดองดักทัดเนื้อตีเพลย์ไปต้องไว้กับไรเนื้อมันได้เพลย์ก็วัดสมองได้บ่าทัดเนื้อสังกัดตัวเคลี้ยงคันซานซอกเลยแต่นี้นมปิงบ่านี่บ่าคือยนต์ตัวนี้จำเนิบมาอมชีนี่บ่าดังคอดบ่าบอดังซานเพียแบบนาเต้บ่าบ้านบุกเลยเนี่ยตู้กาแฟบ่าไอ้ดาบ่าคอยขาดตู้กาแฟติ๊กบ่านี่ติ๊กตีบอลบอนี่ตู้ลูกกาแฟนี่บ่าหลังปัดปลายปิงเพลย์ตายมาดอกบ่าไอ้ทานเพียเนี่ยบ่าบอดังแต่ทานดังบ่าเบี้ยดังบ่าบอทานเพียแบบนาเต้บ่าเต้นี่ตู้กาแฟนี่ติดนี่ติดตู้กาแฟเนี่ยก็ไอ้ละบองแตกนี่บ่าติ๊กตีตะกอนบ่ารองขาคนขาดยังดับน้ำตายมาดอกบ่านี่หรือจนอมชีบ่าครับยนอมตีหรือยนอมชีนี่บ่าบ้านบะกะเล่ทางช่วยบ่าบ้านบะกะเล่ทางช่วยบ่านี่ติ๊กโตโทกานั่งกะเล่ทางช่วยดักกะเล่ทางช่วยแต่มาดองให้ใบปูงสมัติพิบตั้งปีแต่มาดองบ่าจากรถยนต์ของบ้านเชนปีตีตังหลายการท้ายบัตรท้ายมาสอดตกรถยนต์ในตีตังหลายการท้ายแต่ดอกบ่าไอ้ยนต์ใบกองตึกตีออกแต่ดอกนี่ใบโป่งสมัติเพียบยนต์อมชีนี่บ่าสรีถึงเนื้อทำไมเชื่องแต่ดอกบ่าติ๊กค่อยขาดยังดำน้ำแต่ดอกนี่บ่าไอ้โต๊ะกับไฟนี่ติ๊กตีออกให้บ่าดังเนี่ยบ่าบอลดังทานเพียบแบบนาดิnó con thiết là con lan nó gọi lan nó bà nó cứ con được dôn ma âm chi đi bà này đi con đi con đây là con đánh so cả lê đi bà đừng là nẹo bao bò thằng sang phía em na đi bà bay tích ti cái lại tông quay cái lụa quay đi bà đi tích ti hơn những cái tông quay nó tiết đó nó bàดังกอดบาบอลดังซาเทียบนาได้บ่าคือติ๊กตีออกตายมาดองหรือซ้ำแบบนี้บ่าซ้ำแบบนี้ตบลุกไปลุกไอ้ดิบ่าคือยนต์อมจีแต่แปะละเล็กนมเป็นปีซีพีปลายปั่มเปิลปลายปั่มมวยบ่านี่คือใบกองดังดักกะเล่ตายมาดองบ่า
បាទដល់ឃើញតិចទីអស់ហើយបាទនេះគឺបើអត់ដាច់កលេបាទនឹងដឹងថាយន្តនឹងទៅដល់ណាទៀតបាទនេះគឺតិចអស់មកកលេខាងឆ្វេងហើយនឹងបែកពងសុវត្ថិភាពទាំងពីរតែម្ដងបាទនេះបាទហើយដល់អ្នកបបើកបោនឹងបើកបោនឹងស្ថានភាពបែបណាទេបាទតិចទីអស់ហើយយកតូបកាហ្វេគេនេះបាទហើយបាទម្ចាស់រថយន្តក៏គាត់ចេញពីកន្លែងការថែបាត់ទៅហើយបាទជាផ្លាកលេខយន្តមួយស្តាទៀតបាទគឺផ្លាកលេខភ្នំពេញ 2CP 8786បាទទីតាំងកន្លែងការថែស្ថិតនៅផ្លូវបេតុងមួយកន្លែងនៅបណ្ដោយផ្លូវវត្តសវងដែតបាទស្ថិតនៅសង្កាត់គូក្លៀងខណ្ឌសានសុករាជធានីភ្នំពេញបាទនេះទឹកទីអស់ហើយគឺនេះបាទគឺនេះដាច់កលេបូតកលេបូតកង់អស់ហើយបាទដឹងតើអ្នកបើកបោនៅស្ថានភាពបែបណាទេបាទហើយក៏បានមកកការភ្ញាក់ផ្អើលដល់បងប្អូនប្រជាពលរដ្ឋកំពុងតែលងលក់បាទកំពុងតែលងលក់ស្មាននេះកំពុងតែលងលក់ស្រួលបាទលន់ដូចផ្ទះតែម្ដងបាទតូបកាហ្វេនោះខ្ទាតដល់លបងផ្ទះនោះបាទតិចទីអស់ហើយតិចដល់លបងផ្ទះនោះបាទបាទគាត់ទីចាឡានគាត់ចាឡានដឹងបងខ្ញុំចាឡានបាទនេះគឺតូបកាហ្វេបាទនេះទៀតចូលមកក្បែរលបងផ្ទះនោះបាទមិនដឹងថានេះតិចទីអស់សម្ភារៈលក់កាហ្វេគាត់បាទព្រលឹមឡើងនឹងដាច់ដល់អត់មានអីលក់ទេបាទតិចទីអស់ហើយបាទនេះបាទម្ចាស់រថយន្តបានប្រលះតូបកាហ្វេប៉ើងដល់លបងផ្ទះនេះមានទាំងធូបការធូអីនេះបាទនេះកង់នេះបាទកលេកង់យន្ត MG នេះបាទនេះនៅក្បែរតសលឿននេះបាទរថយន្តនៅខាងនោះបាទបើអត់បើកឡើងអស់បឿនបាទអត់ខូចកង់ទេផាច់រត់ទៅមុខទៀតបាទហើយបែកពងសុវត្ថិភាពតែម្ដងយន្តម៉ាក MG នេះបាទខ្ទេចទីអស់ហើយតាបដាខ្វៃបាទហើយនេះគឺរថយន្តម៉ាក MG ពាក់ផ្លាកលេខភ្នំពេញ 2CP 8786បាទហើយបាទបុករះតូបកាហ្វេនេះបាទនេះគឺបែកពងសុវត្ថិភាពអស់ហើយនេះពងសុវត្ថិភាពបែកទាំងឆ្វេងទាំងស្ដាំបែកអស់ហើយបាទហើយក៏បានមកកការភ្ញាក់ផ្អើលដល់គណៈបងប្អូនប្រជាពលរដ្ឋដែលជុំវិញទីតាំងកន្លែងការថានេះផងដែរបាទនេះដាច់កង់អស់ហើយយន្តម៉ាក MG នេះអូយថ្មីជ្រើងប្រិមិត្តហើយបាទថ្មីជ្រើងតែម្ដងហើយថានៅម្ចាស់បើកបោក្នុងស្ថានភាពបែបណាទេបាទតូបកាហ្វេនេះដល់ក្បែរលបងផ្ទះនេះតូបកាហ្វេបាទនេះដល់ក្បែរលបងផ្ទះនោះកង់ឆ្វេងបាទហើយក៏ដាច់កលេបាទតិចទីអស់ហើយបាទប្រិមិត្តនេះឃើញធូបការអីខ្ទៀតបាទនេះបាទប្រិមិត្តឃើញនេះតូបកាហ្វេដែលតិចទីអស់បាទតិចទីអស់ហើយបាទតិចទីអស់នេះបាក់ដើមឈើទៀតអូទៀតអាតុកពេលនេះមកដល់នេះបាក់ដើមឈើដើមនេះហើយដើមផ្កាចម្ប៉ានេះ
បាក់តិចទីបាក់ដើមឈើទេមិនធម្មតាទេនឹងគាត់បើកបោនឹងលបឿនទៅប៉ុណ្ណាទេបាក់តិចទីអស់តែម្ដងបាទប្រិមិត្តឃើញបើកធុងតកកអុយតិចទីអស់ហើយបាទបើកអស់ធុងតកកធុងអីនេះបាក់ដើមឈើហើយទូកកាហ្វេនោះបាទទៀតអាទូកកាហ្វេតែលើដើមឈើនោះបានបាក់ដើមឈើទៀតធម្មតាទេបើកបោគាត់បើកបោនឹងស្ថានភាពបែបណាទេបាទអរគុណប្រិមិត្តដែលចំណាយពេលវេលាដែលតាមដានទៅគេអត្តពណ៌ដើម7បាទបើមានអ្វីបន្ថែមខ្ញុំអាប់ដេតលើគេអត្តពណ៌ដើម7បាទមកមានអ្វីខុសឆ្គងទៅណាសូមខំតែពេកទោសខ្ញុំបាទផងបាទខ្ញុំតារាសកការីដើម7សូមអរគុណសូមជម្រាបលា